តែត្រូវបានគេស្គាល់ជាភេសជ្ជៈប្រចាំប្រទេសចិនក្រៅពីភាពលេចធ្លោរបស់វានៅក្នុងវប្បធម៌ប្រទេសចិនតែថែមទាំងផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពដែលវាធ្វើឲ្យក្លាយជាភេសជ្ជៈដ៏ពេញនិយមនៅទូទាំងពិភពលោកតែមានច្រើនប្រភេទដែលមានភាពខុសគ្នាក៏បានផ្ដល់ប្រយោជន៍ចំពោះសុខភាពមនុស្សខុសៗគ្នាដែរប្រជាជនចិនបានបែងចែកតែទៅតាមក្រុមខុសៗគ្នារួមមានតែបៃតងតែអ៊ូឡុងតែក្រហមតែលឿងតែសនិងតែក្រអូបតែបៃតងរបស់ចិនគឺជាប្រភេទតែដែលមានវ័យចំណាស់ជាងគេនិងពេញនិយមបំផុតប្រជាជនចិននិយមប្រើប្រាស់តែនេះអស់រយៈពេលជាច្រើនពាន់ឆ្នាំមកហើយតែបៃតងត្រូវបានធ្វើឡើងពីពន្លកថ្មីរបស់រុក្ខជាតិតែនិងស្លឹកតែត្រូវបានយកទៅសម្ងួតឲ្យស្ងួតនិងយកទៅឆុងទៅតាមប្រភេទនិងតែដែលគេចង់បានវាត្រូវបានគេដាំភាគច្រើននៅក្នុងខេត្តជាងស៊ីអានហ៊ុយនិងចើជាងតែនេះផ្ដល់អត្ថប្រយោជន៍ជាច្រើនចំពោះអ្នកពិសាដែលអត្ថប្រយោជន៍ទាំងនោះរួមមានការប្រឆាំងនឹងការរលាកសន្លាក់ជួយដល់ប្រព័ន្ធការរំលាយអាហារនិងកាត់បន្ថយនៅជំងឺបាក់ទឹកចិត្តតែក្រហមគឺជាប្រភេទតែដែលពេញនិយមបំផុតបន្ទាប់ពីតែបៃតងនៅក្នុងប្រទេសចិនតែអ៊ូឡុងឬតែខៀវគឺជាប្រភេទតែដែលមានលក្ខណៈតែមួយគត់ត្រូវបានលាយបញ្ចូលគ្នារវាងតែបៃតងនិងតែក្រហមតែអ៊ូឡុងមានរសជាតិគួរឲ្យចង់ពិសានិងមានក្លិនក្រអូបពេលខ្លះត្រូវបានគេហៅថាតែបៃតងមួយដែលមានតែក្រហមតែអ៊ូឡុងត្រូវបានគេជឿថាវាជួយបំបែកជាតិខ្លាញ់ក្នុងរាងកាយនិងជាថ្នាំទិព្វសម្រាប់អ្នកដែលចង់សម្រកទម្ងន់តែសខុសពីតែបៃតងដែលស្លឹករបស់វាអាចស្ងួតយ៉ាងឆាប់រហ័សវាមានប្រភពដើមចេញពីខេត្តហ្វូជៀនពណ៌របស់វាស្រាលជាងប្រភេទតែដទៃទៀតហើយវាមានរសជាតិស្រទន់ជាតិតែសដែលមានឈ្មោះត្រូវបានគេដាក់ឲ្យប្រជាជនចិនដែលមានភាពក្រីក្ររីឯតែលឿងជាតែដែលត្រូវបានផលិតដោយស្លឹកតែដែលត្រូវបានគេយកទៅហាលឲ្យស្ងួតតាមបែបធម្មជាតិវាមានក្លិនឈ្ងុយក្រអូបស្រដៀងគ្នាទៅនឹងតែក្រហមដែរប៉ុន្តែវាមានរសជាតិស្រដៀងនឹងតែបៃតងនិងតែសតែក្រហមវិញត្រូវបានបង្កើតឡើងដោយការលាយបញ្ចូលគ្នារវាងស្លឹកតែជាមួយនឹងផ្កាស្លឹកតែអាចស្រូបបានច្រើននិងងាយផ្ទុកនៅក្លិននិងរសជាតិរបស់ផ្កាបានផងដែរ